រៀបសួរសួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Arrey TV ជួបគ្នាជាថ្មីនៅរឿងយុមតូតសង្គ្រោះមនុស្សនៅក្នុងភាគទី4នេះគឺបន្តត្រង់កន្លែងដែលគូយៀននោះបាកឡានយ៉ាងលឿនទៅស្ទាក់ឡានរបស់ប៉ាជេស៊ូធ្វើឲ្យគាត់ចាប់ប្រាំងរេចកូតបន្តិចប៉ុន្តែលបឿនឡានរបស់គាត់ទៅនៅតែលឿនបីតែនៅមុខឡាន Container ដែលជីកកាត់នោះមគុំតាគូយៀននោះបានផ្ទត់ដៃបញ្ឈប់ឡានគាត់គុំអីប៉ាំងបដោយគូយៀននោះដល់ដង្ហើមធំយ៉ាងធុចចិតហើយក៏ផ្ទត់ដៃឲ្យឡានឈ រីអាចុនវងក៏ព្យាយាមទាញប៉ារបស់ជេស៊ូឲ្យចេញពីឡានខត់꽌តកុំឲ្យគាត់ក្តឹកខ្ល័យអញ្ចឹងប៉ុន្តែប៉ាជេស៊ូក៏នៅតែមិញះថាគាត់ចង់ស្លាប់គូយាណក៏ដាតើខត់꽌តប្រៀបគាត់ថាជប់តើថ្ងៃនេះជាថ្ងៃប៊ឺតដេរបស់កូនគាត់ណាលោកពូក៏ថាគាត់គ្មានលັດតិភាពទិញមនបំផងឲ្យកូនគាត់ញ៉ាំនៅក្នុងថ្ងៃខួបកំណើតនេះផងបើមិនជិគាត់ស្លាប់គាត់របស់គាត់អាចនឹងញ៉ាំ diamond បារំពេលរឿងបញ្ហាលុយកាក់នោះឡើយ ដល់អញ្ចឹងទៅគូយៀនក៏តែគាត់មួយកំព្លៀងហើយគាត់ឈ្នាក់ខ្លួនបន្តិចវិញគូយៀនណោះសុខលោកពូទាំងលិញលងទឹកភ្នែកថាតើប្រពន្ធកូនរបស់គាត់នឹងរឹករាយជាមួយនឹងលួយធានារ៉ាប់រងអាយុជីវិតនំឬលើបែបនេះលោកពូក៏អគុយចោះទៅហោយុំបដោយប្រុសគាត់គិតថាវាគឺជាវិធីតែមួយគត់ដែលគាត់អាចធ្វើបាននៅបច្ចុប្បន្ននេះវិញយងគូដើតាមជេស៊ូរហូតមិនឲ្យដាច់កន្ទុយភ្នែកនោះទេ ប៉ុន្តែគ្រាន់តែ يون គូនិយាយទូរស័ព្ទជាមួយនឹងគូយេនមកផ្លេតចេស៊ូនឹងក៏ឆ្លៀតរត់ទៅទៀតហើយហើយ يون គូក៏រត់ទៅតាមគេដែរដោយពេលវេលាកាន់តែខោច Goujean នឹងជួនវងក៏បញ្ញាប់ទៅរមន់បំពងឲ្យជេរស៊ូញ៉ាំគេទាំងពីរជីឡាន2មួយកន្លែងទៅមួយកន្លែងទៀតក៏ឃើញថាស្ទើតែគ្រប់ហាងលក់មន់បំពងទាំងអស់បិទវាដែលសារតែយប់ជ្រៅណាស់ទៅហើយទីបំផុតគេក៏ឃើញហាងមួយដែលមិនទាន់បិទវាដែលហាងហ្នឹងមានឈ្មោះថា Jumadeng Chicken ធ្វើឲ្យ Goujean ណាស់នឹកដល់ពេលដែលខ្លួនប្រាប់លោកស្រី CEO ថាខ្លួនមកអតីតកាលនេះណាដើម្បីតែយកមន់បំពងគេទាំងពីរក៏ចូលទៅក្នុងហាងនៅក្នុងហាងហ្នឹងគ្រប់យ៉ាងឲ្យរៀបចំរួចជា ស្រេចហាក់ដូចជាកំពុងតរងចាំនៅនាមម្នាក់មកចំអិនមន់នៅក្នុងនឹងអញ្ចឹងគេទាំងពីរចាប់បានបញ្ចេញស្នាដៃដោយគូយានជាអ្នកចាប់មន់ឯជុនវងជាអ្នកលីគ្រឿងលីម្សៅ ពេលដែលม่วนឆ្អិនណាគេរៀបចំដាប់ប្រអប់ចំនួន2គូយាណាសរសេរនៅលើกระดาษโน้ตថាបរាជ័យមានន័យថាអ្នកត្រូវព្យាយាមធ្វើវាម្ដងទៀតហើយក៏យកกระดาษโน้ตហ្នឹងទៅបတ်លើប្រអប់ม่วนភ្លាមនោះដែរជួនវងកដារម៉ោតាំងពាក់ชุดม่วนខ ջ ូតៗឲ្យបង្ហាញชุดខ ջ ូតៗនោះដល់គូយាទៀតផងនឹងប្រងចង់ឲ្យគូយាពាក់ហ្មងហើយយើងក៏ឃើញឡានតិក្កោបាក់នាំអ្នកទាំងពីរមកបច្ចុប្បន្នវិញក្លេកមកមើលជេស៊ូវិញម្ដងគេរត់យ៉ាងលឿនបំរុងមកលោក ចុះពីលើអាគាស្របពេលដែលយងគូក៏ជាយឹមខ្វាត់គេហើយពេលនោះគូយាននឹងជុនវងក៏មកដល់ដែរជុនវងហត់ថងប្រអប់មន់បំពងទៅឲ្យជេស៊ូនិងនាយថានេះគឺជាមន់បំពងដែលឯងធ្លាប់បានញ៉ាំជាមួយប៉ារបស់ឯងនៅថ្ងៃខួបកំណើតរបស់ឯងហ៎ ធ្វើអីជេស៊ូញាក់ផ្អើលជាខ្លាំងហើយក៏ស្រមៃដល់ពេលដែលប៉ារបស់គេទៅដល់មន្ទីរពេទ្យគាត់សុំទៅប្រពន្ធរបស់គាត់ថាគាត់នឹងតស៊ូឲ្យបានខ្លាំងជាងនេះទៀតរួចគាត់ក៏ប្រាប់ទៅជេស៊ូថាគាត់បានតែងមុខមំបងឲ្យគេហើយព្រលៀមនោះ គូយ we'll so ៀននឹងជុនវងក៏ដើចូលមកក្នុងបន្ទប់นឹងហើយគូយៀនក៏ស្លៀកឈុតខ្ជូតៗนឹងដែរទោះជាមិនចង់ក៏គូយៀនត្រូវតែស្លៀកវាដើម្បីជួយសង្គ្រោះជីវិតរបស់ជេស៊ូគេទាំងពីរច្រៀងផងរាំផងឯអូនតូចជេស៊ូផ្ទះដៃនឹងស្បែកចិត្តខ្លាំងណាស់ក្រោយពីបកគោលប្រអប់មន់ទៅឲ្យប៉ាជេស៊ូគេទាំងពីរក៏ចេញទៅវិញចង់ប្រាប់ថាជុនវងខ្ជូតសាហាវហ្មងណា បាររបស់ជេស៊ូដែលចាប់អារម្មណ៍ណូតនៅលើប្រអប់មួនគាត់ក៏ប្រាប់កូនថាបរាជ័យមានន័យថាអ្នកនឹងត្រូវព្យាយាមវាម្ដងទៀតហើយជេស៊ូក៏ចងចាំពាក្យនឹងរហូតមកចំណែកជេស៊ូក្នុងពេលបច្ចុប្បន្ននេះវិញ គេបາງប្រអប់មានបំពងទាំងអារម្មណ៍ក្រឹកក្ដួលគេចងចាំគ្រប់យ៉ាងគណៈពេលនឹងដែរគូយាណក៏និយាយលើកទឹកចិត្តជេស៊ូឲ្យជេស៊ូនៅរសទៅទោះជាគេមានអារម្មណ៍ថាគេដល់យុទ្ធជើងអ្នកតៃក្ដោយភ្លាមនោះជេស៊ូក៏សួរគ្រប់គ្នាថាជុនវងអ្នកអោយអ្នកទាំងអស់គ្នានឹងមកជួយគេមែនហើយជុនវងក៏ឆ្លើយថានឹងឲ្យនៅរសទៅនឹងបានជួបជុនវងឆាប់ឆាប់នេះមិនខាន ពេលដែលជេស៊ូញ៉ាំផ្លែមន់នោះអត្រាហានិភ័យរបស់គេធ្លាក់ចុះ lang បដូរជាពណ៌បៃតងវិញស្រាប់តែជេស៊ូយមហ៊ូតែម្ដង ទេថាមន្នឹងអត់ឆ្ងាញ់សោះគូជាតិអនហួរឡើងធ្វើអីគេចាំយំហើយយំទៅទាំងពីរនឹងណាមើលមុខគ្នាឡើងលិនឡងជុនវងក៏យកមន្នឹងទៅឲ្យយំទៅទាំងពីរភ្លក់តែគូយានោះក៏ថាអត់ទេហើយយងគូវិញក៏ប្រកែកថាគេអលักษณ์ស៊ីជាមួយនឹងសាច់មនរួចគេទាំងពីរក៏ដ่าចេញទៅអាណិតអ្នកលាយគ្រឿងដល់ហើយនេះយកមន្នឹងខ្លួនឯងមកភ្លក់ឲ្យខ្ជិះចេញទៀតសាច់រឿងក៏បង្ហាញឲ្យយើងឃើញថាពេលដែលគូយានិងជុនវងត្រឡប់មកវិញគេក៏ដ ជាថ្ងៃដែលអព្ភូតរបស់គេចេញចំណាហើយគាត់បាត់បង់ជីវិតទៅជុនវងក៏ចុះពីឡានរត់ទៅយ៉ាងលឿនគេរត់សម្ដៅទៅរកខ្លួនគេដែលនៅពីតូចដែលកំពុងតែលេងបោករូបជាមួយនឹងមិត្តភ័ក្ដិជុនវងហ្នឹងចាប់លីខ្លួនឯងកាលពីនៅតូចរត់សម្ដៅទៅផ្ទះស្របពេលនោះយើងក៏ឃើញធម្មដែររបស់គេនឹងកំពុងតែបងប្អូនស្រីរបស់គេជួយរំលណាប៉ាគេដែលត្រៀមទៅធ្វើការនៅតាមខេត្តពេលដែលជុនវងបីអូនតូចជុនវងមកដល់ប៉ារបស់គេក៏បើកឡានចេញបាត់ទៅហើយគេខំបីខ្លួនឯងរត់តាម ហើគាត់ថ្នាក់ពេលនឹងដែរគូយាណាកបាក់ឡានទីកោរបស់គាត់មកស្ទាក់ឡានរបស់ប៉ាជុនវងរួចគូយាណាកបាក់ចេញទៅដែរវាផ្ដល់ឱកាសឲ្យអូនតូចជុនវងហ្នឹងបានរត់អោបប៉ាមុនពេលដែរប៉ាគេធ្វើដំណើរទៅតាមខេត្តជុនវងឈលសម្លឹងមើលឪពុកខ្លួនឯងទាំងរលិញរលងទឹកភ្នែកគេដែរតែចិត្តប៉ាគេនឹងនិយាយថាខ្ញុំនឹកលោកដល់គាត់សួរថាអីគេជុនវងក៏ចងល់ទៅអូនតូចជុនវងថាអូនតូចនេះនេះប្រាប់ខ្ញុំថាគេនឹកលោកគេ បានលោកចំណាយអូនតូចជੁੰងវងវិញធ្វើមុខឡើងឆ្ងល់ពួកគ្នាបាននិយាយអីយោហើយប៉ាកូនទាំងពីរហ្នឹងក៏អោបគ្នាជੁੰងវងក៏និយាយថាអូនតូចជੁੰងវងប្រាប់គេថាគេចង់ថតរូបជុំគ្នាជុំគ្រួសារស្របពេលនោះម៉ាក់របស់គេក៏បីប្អូនគេដើរមកល្មមហើយជੁੰងវងក៏ស្នាខ្លួនជាអ្នកថតរូបជុំគ្រួសារជុំពួកគាត់ លើកមីហាគ្រួសាររបស់ជុនវងមានរូបថតជុំគ្នាឲ្យដែលសាស្ត្រាចារ្យជុនវងនៅបច្ចុប្បន្នបានតកែប្រែអតីតកាលរបស់គេចំណែករូបថតនៅក្នុងផ្ទះរបស់ជុនវងដែលយើងឃើញអាចមានប៉ារបស់គេ ពេលនេះក៏មានលេខឡើងនៅរូបផារបស់គេជាមួយដែរឈុតនៃសាច់រឿងក៏កាត់ទៅពេលមួយឆ្នាំមុនយើងឃើញថាគូយាហ្នឹងណាកំពុងតែដើរតាមព្រលឹងរបស់មនុស្សប្រុសម្នាក់អបិហ្នឹងណាអាក្រក់ខ្លាំងណាស់កាលនៅយុហប្រើប្រិតរឿងអាក្រក់ច្រើនដែលរួមមានរំលោភគ្នាអាយុ7ឆ្នាំផង5ឆ្នាំផងហើយ3ឆ្នាំទៀត គូយៀនណាខឹងខ្លាំងណាស់វាយផ្ទះតបអបិនឹងស្ទើតែមិនដកដៃនោះទេបន្ទាប់មកគូយៀនណាក៏បញ្ជូនព្រលឹងអបិនឹងទៅកាន់រួដើម្បីទទួលការដាក់ទោសយ៉ាងធ្ងន់ធ្ងរភ្លៀមនោះទូរស័ព្ទគូយៀនក្រោឡើងវាបង្ហាញឲ្យឃើញឈ្មោះប្រធានក្រុមចុងហ្គីលនេះអាចឲ្យយើងដឹងថាកាលពីមួយឆ្នាំមុនគូយៀននឹងក៏ជាសមាជិកក្រុមរបស់ផាងចុងហ្គីលដែរដែលមានទួនាទីយកព្រលឹងបុគ្គលណាដែលស្លាប់ ពេលដែលគូយៀនមកជួបនឹងចុងគីលចុងគីលក៏ប្រាប់ឲ្យគូយៀននឹងយកប្រឡងបរោះម្នាក់ដាក់គាត់ប្រងនឹងលោតពីលើអាគីសម្រាប់ខ្លួនមុននឹងលោតបរោះម្នាក់នោះឆោយំឡើងមួយសន្ទុះពេលដែលគេលោតចុះគូយៀនណាក៏ទៅជួយតោងដៃបរោះម្នាក់នោះមិនឲ្យបរោះម្នាក់នោះធ្លាក់ចុះទៅក្រោមទេចុងគីលប្រាប់ឲ្យគូយៀនប្រឡែងដៃបរោះម្នាក់ហ្នឹងទៅតែបរោះម្នាក់ហ្នឹងក៏កវិកក្បាលបង្កាយថាគេចង់នៅនោះគេមិនចង់ស្លាប់នោះទេដល់គូយៀនមិនព្រមប្រ ទេខ្លួនឯងទៅជៀសយកមន្តូនហើយឬរួច�ேក៏ទៀញដៃគូយៀនធ្វើឲ្យបរោម្នាក់នោះថ្លែកចូលទៅក្រៅគូយៀនណាសោកស្ដាយជាខ្លាំងចុងហ្គីលក៏និយាយថាវាគឺជាការពិតមែនហើយដែលនាងនឹងក្លាយជាប្រធានក្រុមសង្គ្រោះមនុស្សដែលប្រងធ្វើអតីកិរិយាសម្រាប់ខ្លួនដោយគ្មានការពិភាក្សាពីខ្ញុំអីបន្តិចសោះគូយៀនក៏តបទៅចុងហ្គីលថាវាគឺជាបញ្ជាជាបញ្ជារបស់លោកស្រី CEO តាំងពីយូរណាស់មកហើយដែលចង់ឲ្យខ្ញុំធ្វើប្រធានក្រុមនេះហើយអ្នកដែលប្រងធ្វើអតីកិរិយាទាំងអស់នោះគេក៏មិនចង់ធ្វើអ៊ីចឹង ដែរដែលសាតកែគ្មានជម្រើសគេរស់នៅក្នុងការឈឺចាប់ផ្លាំងពេកសាច់រឿងក៏បង្ហាញពីអอฟហ្វីរបស់ក្រមគ្រប់ក្ររហានិភ័យវិញជុនវងស៊ូគូយៀនហាមិនបាននរស្រីធ្វើខ្លួនដូចជាមនុស្សអាក្រក់អញ្ចឹងទាំងដែលតាមពិតទៅនរស្រីគឺជាមនុស្សល្អសោះហ្នឹងណានរស្រីឯងបានជួយចេះស៊ូនឹងប៉ារបស់គេឮអញ្ចឹងហាគូយៀនក៏ដាតកៀកនឹងជុនវងនឹងនិយាយថាឯងគិតថាយើងជាមនុស្សល្អព្រោះតើយើងជួយមិត្តរបស់ឯងឬជួយឯងឬយើងមកពីឋានរុអ្ ហើយងស្លើលេបទឹកមាត់បន្តិចដែរហ្នឹងណារួយគូយៀនណាក៏ដាចេញបន្តមកជាងក៏ខើញគូយៀនមកជួបលោកស្រី CEO តាមច្បាប់របស់ក្រុមហ៊ុនជូម៉ាដឹងយមតូតើគ្មានសិទ្ធប្រើប្រាស់សមត្ថភាពໃນចំពោះមនុស្សនោះទេហើយក៏មិនអាចជ្រៀតជ្រែកក្នុងកិច្ចការរបស់មនុស្សបានដែរដោយសារគូយៀនធ្វើខុសច្បាប់លោកស្រី CEO ក៏ត្រូវដាក់ទោសគូយៀនស្របពេលនឹងដែរជុនវងនយងគូក៏កំពុងតែឆោចចាំគូយៀននៅឯក្រៅបន្ទប់ជុនគូបញ្យល់ជុនវងថាការជួយសង្គ្រោះ ជេស៊ូនឹងត្រូវតែជួយហើយប៉ុន្តែច្បាប់ក៏ជាច្បាប់ដូចគ្នាពេលដែលគូយិនចេញមកក្រៅគូយិនក៏លើកដៃបង្រ្ហានអ្នកទាំងពីរថាដៃគាត់មានបញ្ជាញានហើយប្រាប់អ្នកទាំងពីរថាគាត់ត្រូវទទួលពីណៃមួយអាទិត្យដែលនេះមានន័យថាគាត់អាចប្រាស្រ័យសមត្ថភាពពិសេសរបស់គាត់បានទេក្នុងរយៈពេលមួយអាទិត្យយងគូប្រាប់ជុនវងថាធ្លាប់មានយមតូតម្នាក់ល្មើសបែបនេះហើយយមតូតម្នាក់នោះក៏ខ្លាចទៅជាផេះធ្វើឲ្យជុនវងតក់ស្លុតជាខ្លាំងជុនវងបានដឹងថាខ្លួនឯងជា დამ ហេដែលធ្វើឲ្យគូ យានតទូលទោគេជាជាមតាតាមគូយានគេខាត់គូយានឲ្យគូយានវាយគេឲ្យខ្លាំងទៅឲ្យសមនឹងចិត្តខឹងដែលគូយានតទូលទោតែគូយានក៏មិនបានប្រកែកប្រកាន់មិនចាញ់កំផឹងលើជੁੰងវងដែរដល់ជੁੰងវងនៅតែមីនះចង់ឲ្យគូយានមិនចាញ់កំផឹងលើគេគូយានក៏ឲ្យជੁੰងវងទៅទិញកាហ្វេបីកែមកបើមិនជាដឹងខ្លួនខុសមែនពេលដែលជੁੰងវងកំពុងទៅទិញកាហ្វេប្រឡងស្រ្តីមេញះដែលស្លាប់ដោយសារครัวធ្នាក់ចរាចរណ៍យើងឃើញមិនឹងកនៅនឹងដូចគ្នា នាងចាប់អារម្មណ៍ថាជុនវងមើលឃើញនាងទោះជាជុនវងព្យាយាមធ្វើខ្លួនដូចជាមិនឃើញក៏ដោយ និយាយចឹងហាបលងស្រីម្នាក់ហ្នឹងហាមានឈ្មោះថាណាយ៉ងជុនវងហាព្យាយាមធ្វើខ្លួនដូចជាមិនເຄີຍណាយ៉ងព្យាយាមកិច្ចមុខអីចឹងណាប៉ុន្តែណាយ៉ងហានៅតែតាមស៊ូគេថាលោកមើលឃើញខ្ញុំអីលោកមើលឃើញខ្ញុំត្រូវហេហេតុអីបានជាលោកធ្វើបើដោយមិនឃើញខ្ញុំអញ្ចឹងហើយពេលដែលជុនវងផ្លិចខ្លួនណាយ៉ងក៏បញ្ញាក់គេធ្វើឲ្យគេភ្ញាក់ជាខ្លាំងដោយអញ្ចឹងទៅណាយ៉ងក៏ដឹងបដឲ្យថាជុនវងហាមើលឃើញនាងណាយ៉ងសួរវចៈជុនវងថាជុនវងគឺជាសមាជិក នាងសបាយចិត្តណាស់ដែលបានជួបគេនាយុងឡូតក្ឆេងតែដៃជួនវងហើយជួនវងក៏តែដៃតបជាមួយនាងវិញដែរតែអ្នកដែលនៅហាងហ្នឹងមកឃើញជួនវងតែដៃតែម្នាក់ឯងទេឡើងល្អមើលពេលដែលជួនវងសួរនាយុងថាហេតុអីបានតែស្គាល់ក្រុមរបស់គេសាច់រឿងក៏បង្ហាញឲ្យយើងឃើញថានាយុងជួបគ្រូផ្នែកចរាចរណ៍ក្រុមគ្រូពេទ្យដែរมันអាចជួយសង្គ្រោះនាងបាននោះទេទោះជាគូស្នេហ៍របស់នាងទួញយំសោកយ៉ាងណាក៏បលងនាងហ្នឹងមិនអាចត្រឡប់ចូល នាងបានត្រឹមតែឈរមើលគូស្នេហ៍នាងយមសំបីដបាស់គូស្នេហ៍របស់នាងក៏បះមិនបានផងពេលដែលក្រុមរបស់ចុងគីលមកយកប្រឡឹងរបស់នាងទៅកាត់ទោសនៅជូម៉ាដឹងនាងសុំអង្វរពួកគេឲ្យគេទុកពេលឲ្យនាងបន្តិចទៅតែវាក៏មិនអាចទៅរួចនោះឡើយណាយុងបានត្រឹមតែយមនឹងដើរទៅតាមសមាជិកក្រុមរបស់ចុងគីលពេលដែលកំពុងដើរតាមផ្លូវយមមតូតទាំងពីរនិងណាយុងក៏បានឃើញពីសកម្មភាពរបស់ចុងគីលជាមួយនឹងក្រុមរបស់គូយៀនយមមតូតនិង អាប្រាប់តៅណាយ៉ងថាក្រុមរបស់គូយៀនគឺជាក្រុមយមបទូតដែលតាមជួយមនុស្សណាដែលមានចិត្តចង់ធ្វើអត្តឃាតរំពេចនោះព្រលឹងរបស់ណាយ៉ងក៏រត់គេចបាត់ផុតពីក្តីសម័យនេះយើងឃើញថាណាយ៉ងកំពុងតែឈរនិយាយគ្នាជាមួយនឹងយ៉ងគូនិងគូយៀនរួមទាំងជុនវងផងដែរណាយ៉ងកំពុងតែសុំឲ្យគូយៀនជួយស្របពេលនោះទូរស័ព្ទរបស់គេទាំង3ក៏រល ang បង្ហាញថាមានមនុស្សបងធ្វើអត្តឃាតហើយម្នាក់នោះមានឈ្មោះថាវូជីនជាគូស្នេហ៍របស់ណាយ៉ងបន្ទាប់ពី ពីគ្រោះណាក់ចារាចោវូជីនឡើយនឹងកំពុងតែកេនៅមន្ទីរប៉ែទៀតហើយដោយសារតែកេលេបឆ្នាំងងុយគេងលឺកម្រិតបញ្ហាខួរក្បាលរបស់គេមិនប្រកបក្តីនោះទេណាយុងភ័យជីខ្លាំងនាងនិយាយថាវូជីនគឺជាស្វាមីរបស់នាងនាងថាមានតនាមម្នាក់ទេដែលអាចជួយសង្គ្រោះគេបានឲ្យគេឈប់មានចិត្តធ្វើអត្តឃាតជាមួយគ្នានោះដែរសមាជិករបស់ចុងគីឡាក៏ដ่าមកធ្វើឲ្យណាយុងរត់កិច្ចទៅយ៉ាងលឿនហើយជូនវងក៏រត់ទៅតាមនាងដែរយកមតូតស្រីតាំងពី គេថាសញ្ញារបស់ណាយងនៅនឹងហើយស៊ូគូយិនថាមានឃើញណាយងអត់គូយិនហ្នឹងក៏ឆ្លើយតបយ៉ាងរំភើថានាងឃើញណាយងនៅនឹងតែនាងមិនដឹងថាណាយងទៅណានោះទេលុះបានបន្តិចចុងគីលក៏ដើរមកដល់មុំគូយិនហ្នឹងខំប្រឹងប្រាប់ចុងគីលថាព្រលឹងរបស់ណាយងគឺមានពាក់ព័ន្ធទៅនឹងករណីអត្តឃាតថ្មីដែលនាងត្រូវធ្វើការតែចុងគីលមិនស្ដាប់ហេតុផលរបស់គូយិនទេគេចាប់ច្របាច់កោគូយិនទៅបុកនៅជ្រម្ងមួយដោយសារចុងគីលមិនពេញចិត្តដែលគូយិនរៀប ការនាំព្រលឹងរបស់ណាយងទៅកាន់ក្រុមហ៊ុនយូម៉ាដឹងរួចគេក៏ប្រឡែងគូយៀនឹងប្រាប់ក្រុមកាងីរបស់គេឲ្យរកមនុស្សមកជួយបំផាមទៀតក្នុងការស្វែងរកព្រលឹងរបស់ណាយងតោះឥឡូវហ្នឹងយើងមកមើលជុំវងនឹងណាយងវិញណាយងទៅរត់មកផ្ទះវូជីននឹងឃើញថាអីវ៉ាន់ណាឡើងរាយប៉ៃសាច់រឿងរបស់យើងក៏បង្ហាញថាមានក្រុមយមទូតថ្មីទៀតតែគេប្រៀបដូចជាប្រធានភូមិប្រធានតំបន់នៅនឹងចឹងគេក៏កំពុងតែតាមរកណាយងដូចគ្នាចំណែកណាយងវិញនាងភ ចូលមកក្នុងផ្ទះនឹងដែរហើយយ៉ងគូប្រាប់ពួកគេថាក្រុមយមព្រលឹងមកដល់ទីហ្នឹងហើយយ៉ងគូក៏ផ្ដាត់ដៃធ្វើឲ្យណាយ៉ងសន្លប់ដើម្បីបង wait បានកុំឲ្យក្រុមយមតូតយមព្រលឹងហ្នឹងខើញនាងដល់ពេលគេផ្ដាត់ដៃមិនសារទៀតនាងក៏ភ្ញាក់ដឹងខ្លួនឡើងវិញតាមពិតទៅយ៉ងគូធ្វើបែបនេះដើម្បីលាក់នាងកុំឲ្យក្រុមយមតូតផ្សេងឃើញនាងសោះណាយ៉ងប្រាប់គេតាំងពីអ្នកថាលោកនេះនាងនឹងជួយវូជីនវិញម្ដងដោយសារតែលោកមុនណាវូជីនណាគឺជាអ្នកជួយ រាវិរងពូជីននាងណាយ៉ងណាយ៉ងគឺជាអ្នករំរបាំបាឡេម្នាក់ប៉ុន្តែដោយសារតែរបួសជើងនាងមិនអាចបន្តរំរបាំបាឡេបាននោះទេធ្វើឲ្យនាងរសនៅដូចស្លាប់ទាំងរស់នាងក៏ធ្លាប់បងធ្វើអត្តឃាតដែរថ្ងៃមួយពេលដែលណាយ៉ងអង្គុយហាផ្ទៀងពូជីនក៏មកបាំងឆ័ត្រឲ្យនាងគេលើកទឹកចិត្តនាងតែប្រាប់នាងថារឿងលំបាកទាំង lain និងរំលងទៅហួសទៅតាមពេលវេលាមិនខានដូច្នេះក៏មកអង្គុយហាផ្ទៀងចឹងអីធ្វើឲ្យនាងក្តក់ក្ដួលចិត្តរហូត យំទៀតផងរួយកែក៏បកគោលឆាត់ឲនាងនិងឡាងឡានក្រុង chainId ទៅក្រោយៗមកណាយងក៏បានជួបវូជីនម្ដងទៀតនៅពេលដែលវូជីននឹងកំពុងតែច្រៀងនៅទីសាធារណៈជាមួយក្រុមดนตรีរបស់គេណាយងរំភើបរដ្ឋមន្ត្រីនោះទេហើយបេះដូងរបស់នាងក៏រိတ်មិនស្ទើរនោះដែរពេលភ្លៀងធ្លាក់នាងក៏ទៅបាំងឆាត់ឲវូជីនវិញម្ដងណាយងជាជាបង្ការតំណែងជាមួយវូជីនតែវូជីនហាក់ដូចជាមិនព្រមបាក់ចិត្តនោះទេណាយងថាវូជីនគឺ ជាមនុស្សដែរកាម្នេណាយ៉ងតាមវូជីនសិតណាស់តាមតដហាងដែលគេធ្វើការទៀតផងក្រោយពីណាយ៉ងមើលថៃវូជីនពេលដែលវូជីនឈឺគេទាំងពីក៏ចាប់ដើមមានទំនាក់នងល្អជាមួយគ្នានៅពេលមួយនោះណាយ៉ងប្របវូជីនថាព្រោះគេត្រូវតែធ្ងន់គ្នាយោដល់វូជីនអត់ឆ្លើយណាយ៉ងក៏ថាំអីទេត្រាប់តាគេក៏ថាប់នាងថាម្ដងហើយក៏ថាម្ដងទៀត រឿងយើងក៏កាត់មកពេលបច្ចុប្បន្នវិញវូយៀនណាคล้ายខ្លួនជាគ្រូប៉ែតមកជួបនឹងវូជីនលោកស្រីយមតូតើឲ្យវូជីននិយាយគ្រប់យ៉ាងដែលគេចង់និយាយហើយសាច់រឿងក៏បង្ហាញឲ្យយើងឃើញថាវូជីននិងអ្នកយងស្រឡាញ់គ្នាខ្លាំងណាស់គេទាំងពីររីករាយមែនតើនៅពេលដែលបាននៅជាមួយគ្នាចាប់ពីក្តីស្រមៃក្នុងវូជីនក៏ងើបឈរបំរុងនឹងដាល់ចាញ់តែគូយៀនណាក៏ឲ្យគេឈប់នឹងយកឆ្នាំចេញពីហោប៉ៅរបស់គេវូជីនណានិយាយទៅកាន់គូយៀន ខ្លាំងកម្រិតណាគេថាគេមានវិធីស្លាប់ច្រើនណាស់បន្ទាប់ពីគូយានជាយាមស៊ូណាំគេគេក៏និយាយទាំងទឹកមុខស្មាថេញថាគេបានសម្រាប់នាងវូជីនក៏សម្លៃឃើញថាពេលដែលគេទៅទោចប៉ារបស់គេក្បួយក៏អាគេនឹងស្ដេចបន្ទោសជ័យគេថាគេជាអ្នកសម្រាប់ម្ដាយរបស់គេរីឯឪពុករបស់ណាយងវិញក៏ក្បួយក៏អាគេចេះស្ដេចគេថាគេគឺជាអ្នកសម្រាប់ណាយងទៀតរួចវូជីននោះក៏ស ਾਇ ដាក់គូយានថាគេគឺជាអ្នកសម្រាប់ណាយងធ្វើឲ្យគូយាននោះភញាក់ ពេលដែលជុនវងនឹងគូយៀនយកផ្លូវមន់តឲ្យអូនតូចជេស៊ូគេទាំងពីរនេះអាចជា мото នាំផ្លូវមន់នឹងទៅកាន់មន្តី8ដោយគូយៀនជាអ្នកដប់ហើយជុនវងជាអ្នកអង្គួយពីក្រោយពេលដែលជុនវងអបចកេះគូយៀនគូយៀនក៏ថាឯងគិតថាយើងជាមិត្តស្រីឯងមែនដល់ពេលជុនវងដាក់ដៃលឺស្មារបស់គូយៀនគូយៀនណាក៏សួរថាយើងមិត្តភក្តិឯងមែន ដល់អញ្ចឹងទៅជូនវងក៏យកដៃទៅដាក់លើមួកកាពីរបស់គូយិនតែម្ដងទៅដល់គូយិនងាកមកស្តីអីគេគេក៏ទម្លាក់កញ្ចក់មួករបស់គូយិនក៏ឲ្យនិយាយច្រើនទៀតហើយភាកនេះក៏បញ្ចប់ទៅត្រឹមនឹងដែរជួបគ្នាជាថ្មីនៅភាកក្រោយៗទៀតណាបាយបាយ